តើអ្នកត្រៀមហើយឬនៅមានរដូវភ្លៀងខាងមុខនេះយើងមានជំនួយសម្រាប់ការពារអ្នកនឹងក្រុមគ្រួសាររបស់អ្នកចូលធ្វើការពិភាក្សាឲ្យបានឆាប់រហ័សជាមួយនឹងគ្រូពេទ្យប្រសិនបើអ្នកមានជំងឺគ្រុនក្តៅរោគសញ្ញាឈឺក្បាលឈឺក្នុងផ្នែកយ៉ាងធ្ងន់ធ្ងររយៈពេល3ថ្ងៃអាចធ្វើឲ្យអ្នកមានជំងឺផ្តាសាយសូមធ្វើការការពារក្រុមគ្រួសាររបស់អ្នកពីជំងឺគ្រុនឈាមជាមួយនឹងផលិតផលសម្រាប់សត្វល្អិតនេះរដូវភ្លៀងន